散聚，捍卫我要坚守的壮举。我没有过不到的畏惧，无视那污蔑我的判罪。纷扰的世界总会有唏嘘，谁亦有维护理想的血泪。消失的证据未曾磨灭着过去，和我面对雨打风吹，仍执着都会有日能让你知我是对，趁着阵阵雨水准我静静流泪。得失进退千秋万代，回望最坏那一天，伴着有谁？គ្រូស្ដេចគឺជាដើមទុនក្នុងលោកីគ្រិស្តសករាជឆ្នាំ1127សុងខាងជើងអនរាយក្នុងដាច់ជីងសុងខាងត្បូងមករស់នៅខាងលិចទុនលេរស់ទាំងត្រដរកាលនោះពួកជីងលុកលុយជាដែនញឹកញាប់ដើមឆ្នាំសករាជជាទីញស្ដេចលីងចុងនៃសុងខាងត្បូងត្រូវបង្ខំឲ្យធ្វើសិទ្ធិសញ្ញាជាទីញដោយបង្ខំសងប្រាក់សន្ធឹកសន្ធាប់ដល់ពួកជីងគ្រិស្តសករាជឆ្នាំ1207ស្ដេចលីងចុងនៃសុងខាងត្បូងចាប់ពីសោយរាជមកហេតុតែអសមត្ថភាពគ្រប់គ្រងនគរធ្វើឲ្យជាតិចុះខ្សោយអំណាចធំទាំងពីរក្នុងរាជវាំងក៏ឆ្លៀតឱកាសធ្វើអាក្រក់ដាក់គ្នាឥតឈប់ឈរម្ខាងជាម្ចាស់ស្ត្រីរាជបុត្រគួយឆឹងនិងតុងឆាវឯម្ខាងទៀតគឺអ្នកម្នាងហួយគ្រិស្តសករាជឆ្នាំ1224លីងចុងស្ដេចសុងខាងត្បូងសាយទីមង្គតរាជបុត្រគួយឆឹងតុងឆាវជីហើយនិងអ្នកជ្រងស្ដេចបានជួយជ្រោមជ្រែងយ៉ាងពេញទំហឹងខ្លាចជាស្ដេចលីងចុងនៃសុងខាងត្បូងសូមអរព្រះអង្គមានបញ្ជាមានយុយឺនយូរភ្នំមួយមិនអាចមានខ្លាពីតុងចៅយីជីងខំគ្នាព្រោះតែជ្រងស្ដាច់ថ្ងៃនេះតុងចៅខ្ញុំត្រូវបោះអក្រាតចិត្តដែលរិះឆារបស់យីជីងលោកមានឈាមព្រោះដាក់គេហើយព្រោះវាមិនបានកើជឿជាក់ពីរាជបុត្រាហើយនេះក៏គុំគុនក្នុងចិត្តលោកប្រាចាន់ស៊ីអបសបសាយភិជាចាំរាមគឺមួយបង្កាយខ្ញុំវាមិនត្រឹមតែបង្ខូចខ្ញុំទេសំបីរាជបុត្រាម្ចាស់សត្រីព្រះអង្គក៏ចង់ទប់ទល់ដែរក្នុងនាមលោកជាអបរាជបំបែកបំបាក់រាជបុត្រហើយនឹងព្រះមហាក្សត្រយ៉ាងនេះម្ចាស់សត្រីឥឡូវមានផុសតាំងគ្រប់គ្រាន់សូមចេញរាជបញ្ជាចាប់ជនល្មើសអ្វីៗគឺតុងចៅមានមនអក្រក់ប្រើល្បិចមកដឹកនាំរាជបុត្ររៀបចំអន្តៈខ្ញុំខំអត់ទ្រាំជាង10ឆ្នាំហើយជីជីនរឿងអក្រក់ទាំងអស់លោកជាអ្នកបង្កឡើងលោកមានអំណរអក្រក់បះបោតែប៉ុណ្ណោះកុំគួនតុងចៅនឹងជីជីនតាមពិតគឺ12ឆ្នាំមុនជីពពិនជាពុករបស់ជីជីនត្រូវតុងចៅមូលបង្កាច់12ឆ្នាំមុនផ្លូវយ៉ាងកនត្រូវដកកាងងារមន្ត្រីនិងនារទេសទៅជីដែនពាក្យចាស់ពោលថាកំដរស្ដាច់ដូចជាកំដរខ្លាឥឡូវត្រូវបែកចេញពីកូនប្រុសស្រីខ្លាចក្រែងតែគ្មានថ្ងៃជួបពុកខ្ញុំយកនឹងប៉ាមជូនពុកអាជីឆ្លាតឯងបីអ្នកសុទ្ធតែមានកំណើតពុកបានដឹងពុកបានដឹងកូនកន្តញ្ញូរយៈពេលកន្លងមកខ្ញុំចេះតែអង្គចំណេះដឹងខ្លាំងឃើញរាជការចុះខ្សោយពួកជីងជាជន់ពលរដ្ឋមហាសង្ឃប៉ុន្តែរាជការចរចាយសុខហេតុដូច្នេះបានជាខ្ញុំមិនធ្វើជាមន្ត្រីហេតុផលគ្មានបានការអ្វីនោះទេរស់នៅក្ររហេមរហាមដណ្ដាបឥឡូវពុកត្រូវជន់ពីលមួយបង្កាច់ទៀតកូនបែរជាតន់តម្រេះហើយមិនអាចជួយពុកបានទៀតកូនពិតជាគ្មានបានការនោះទេមុននោះ
ពុកពិតជាមិនយល់ស្របតាមទង្វើរបស់ឯងបែបនេះតែក្រោយមកក៏យល់ច្បាស់ថាឯងគ្រាន់តែពិបាកតបស្នងជាតិហេតុនេះទើបអាចធ្លាក់ខ្លួនបែបនេះតែក៏ល្អមួយយ៉ាងដែរឯងមិនធ្វើមន្ត្រីប្រហែលជាគិតខុសគឺត្រូវមែនខ្ញុំដឹងខុសហើយខ្ញុំច្បាស់ជាអាចលុបលាងនូវចិត្តគំនិតខ្ញុំនឹងខំអស់ពីលទ្ធភាពធ្វើជាមន្ត្រីល្អកុំអីឯងដាច់ខាតកុំធ្វើជាមន្ត្រីឯងលើពុកធ្លាក់ខ្លួនដល់ឋាននេះហើយតែមិនយល់ពីស្ថានភាពជឿអ្នកក្បែរខ្លួនខុសពួកមន្ត្រីអាក្រក់មិនងាយស្រួលដូចជាឯងគិតឃើញនោះទេឲ្យតែឯងយល់ព្រមនឹងពុកខំមើលថែប្អូនប្រុសស្រីឲ្យបានល្អនាំគ្នារស់នៅសុខស្រួលគ្មានគ្រោះភ័យអ្វីពុកក៏ពេញចិត្តពេញថ្លើមហើយសូមគោរពលោកម្ចាស់តុងតុងចៅលោកមកធ្វើវិញពុកខ្ញុំរងគ្រោះដោយថ្ងៃនេះក៏ដែលសាជនអព្រៃថោកទេរមលគុណឯងនេះខ្ញុំគប្បីនឹងមេឃដីគប្បីនឹងព្រះអង្គតុងចៅខ្ញុំគ្មានអីខ្មាស់ខ្លួនឯងលោកគ្រូក៏ទៅយើងជាគ្រូហើយនឹងសិស្សដែរថ្ងៃនេះលោកគ្រូចេញដំណើរយ៉ាងណាក៏ខ្ញុំគួរតែជួយដំណើរដែរសង្ឃឹមថាលោកគ្រូប្រុងប្រយ័ត្នជួយឯងឈប់ធ្វើចិត្តល្អទៀតទៅអ៊ីងឆៅមានពុកដូចជាឯងចឹងខ្ញុំពិបាកចិត្តជួយគាត់ខ្លាំងណាស់ជីពរវិនខ្ញុំជាតិនេះមានមោទនៈខ្លាំងបំផុតគឺអប់រំតុងចៅឯងដែលជាសិស្សល្អនេះពិតជាសិស្សខ្លាំងជាងគ្រូមែនបានឡើងកាន់តំណែងខ្ញុំយ៉ាងឆាប់រហ័សឯរូបខ្ញុំឯលើធ្លាក់ខ្លួនដល់ឋាននេះនិយាយតាមត្រង់ចុះពិតជាត្រូវដឹងគុណឯងមែនសូមលោកគ្រូប្រុងប្រយ័ត្នតាមផ្លូវអត់ទួសឹមបានជូនដាទេប្រយ័ត្នប្រយែងតាមផ្លូវខ្លាចខ្លួនជាស្ដេចលើគំនរឆ្អឹងរយពាន់ឆ្នាំមកនេះព្រោះតែជ្រងស្ដេចក៏ប្រត់ប្រាស់ក្រុមគ្រួសារមិនត្រឹមតែមានតែយិបពវិនម្នាក់ទេបងកុំទៅប្រឡងធ្វើជាមន្ត្រីចងចាំសម្ដីបងបងកុំទៅប្រឡងធ្វើជាមន្ត្រីបងក្នុងការប្រប្រាស់សាច់ឈាមស្រែកទ្រហោយំភាពឈឺចាប់របស់យីជីងបែរជាលុបបំបាត់ការផ្ដាច់ផ្ដាំរបស់ឪពុកឃើញឪពុកត្រូវនិរទេសខ្លួនដែលផ្ទាល់ភ្នែកយីជីងនឹកឃើញការពីមុនដើរប៉ោឡែឥតឈប់ឈរអាងខ្លួនមានចំណេះដឹងខ្លាំងទីបំផុតគាត់ក៏ភ្ញាក់ខ្លួនយីជីងឯងឈួនហើយហីឯងមិនក៏ឯងបំផ្លាញស្រាល្អរយឆ្នាំចោលអញ្ចឹងឯងផ្ដេសផ្ដាសពេកហើយបំផ្លាញស្រាល្អមិននឹងគួរឲ្យស្ដាយការជន់ពេលវេលាដល់ឡោះទៅយីជីងខ្ញុំទីបំផុតគឺភ្ញាក់ខ្លួនចាប់ពីថ្ងៃនេះទៅខ្ញុំលែងរស់នៅដើរប៉ោឡែទៀតហើយអាយបាត់បង់អ្វីទាំងអស់អាយមិនផឹកស្រាអាយសាងស្នាដៃអ្វីទៀតខ្ញុំចេះគិតហើយនិយាយរួមខ្ញុំជួយធ្វើខ្លួនឯងឲ្យថោកទៀតហើយយើងកុំរវល់នឹងវាតោះទៅអ្នកប្រុសជីអូប្រុសយ៉ាងជួយអ្នកប្រុសទៅជុំនៅក្នុងគេហដ្ឋានអមម៉ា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 ម៉ណែលោកបញ្ជាខ្ញុំនៅតែប្រុសជីមកដល់ហើយនាំគ្នាទៅខាងក្រោយសិនទៅចាចានិយាយជាងសូមគ្រប់លោកអប្រាជ្ញរៀបចំស្រាជូននៅប្រុសជីមិនចាំបាច់គួរសំទីអង្គុយទៅអេលោកក្មួយ
ខាងនេះខ្ញុំមិនហ៊ាននោះទេកុំគួរសំអីក្នុងនេះសុទ្ធតែគ្នាឯងទាំងអស់ទទួលអ្នកប្រុសយីទៅអ្នកប្រុសយីសំជើញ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 មិនដឹងថាលោកម្ចាស់យ៉ាងហើយខ្ញុំមកមានការអីនោះទេខ្ញុំនឹងពុកឯងសុទ្ធតែជាឧបរាជឆ្វេងស្ដាំម្ដងនេះពុកឯងមានរឿងធំតកោយីរងគ្រោះធំខ្ញុំក៏យល់ថាគួរឲ្យសោកស្ដាយខ្លាំងដែរលោកម្ចាស់ចាំយល់ចិត្តហើយខ្ញុំឮថាថ្មីថ្មីនេះក្មួយបានពឹងពាក់គេគ្រប់ទីកន្លែងសង្ឃឹមទៅរកកិច្ចការជាមន្ត្រីរាជការតាប៉ិតខ្ញុំចាប់អារម្មណ៍ឯងយូរហើយគ្រាន់តែឯងអាងចំណេះខ្ជិលធ្វើការមិនចង់ធ្វើមន្ត្រីបង្ហាញចំណេះដឹងខ្លួនឯងគ្រួសារខ្ញុំរងគ្រោះធំត្រូវគេរឹបអូសជាទ្រាំឥឡូវគ្រាន់តែចង់រកកាំងមួយដើម្បីមើលថែជីវិតនឹងបងប្រុសខ្មួយមានចំណេះដឹងខ្ពស់មិននឹងអាចសុខចិត្តស្ថិតនៅក្នុងសភាពនេះបើសិនជាមានឱកាសនោះច្បាស់ជាមានសង្ឃឹមសាររើឲ្យឪពុកអត់ទោះខ្ញុំនិយាយតាមត្រង់តុងចៅដែលជាជនអប្រិយរមើគុណនេះបានក្បត់ពុកឯងទើបអាចឈានឡើងលំដាប់នេះឥឡូវមិនត្រឹមតែជាអ្នកផ្ដាល់យោបល់ថ្វាយរាជបុត្រាទីនៅឡើងឋានៈជាអ្នកស្ទង់នយោបាយនៅភីងឆាងនៅអនជើងខ្ញុំឧបរាជឆ្វេងមួយឋានៈទីឯចង់តាំងវាជាសត្រូវខ្លាចក្រែងដំណែងផ្ដាល់កំណត់ល្អនេះគឺពិបាកណាស់តុងចៅធ្វើបាបពុករបស់ខ្ញុំឥឡូវឃើញស្លាប់ជន់ថែមសម្លាប់ផុតពូជវាច្បាស់ជាខ្លាចឯងមានថ្ងៃណាមួយឈានឡើងខ្ពស់រោគវាជំរាបបញ្ជីតែប៉ុណ្ណោះហើយនេះក៏ពាក់ព័ន្ធសម្លាប់ខ្ញុំមិនឲ្យខ្ញុំធ្វើជាមន្ត្រីតាមើលពេលនេះក្នុងជួររាជការមានតែមនុស្សម្នាក់ទើបអាចជួយឯងបានឬមួយក៏លំចាស់យ៉ាងចុចជួយខ្ញុំខ្លែងមន្ត្រីជាតិឆ្ងាញ់ណាស់យើងខំញ៉ាំយូរយីហើយលបងធំបងស្រីអីណាមកលេងនឹងយើងហើយមកហូបនំប៉ាយេឈិញនាំពោស្រីចេញទៅលីទៅត្រកោតុងត្រកោយីយើងផ្លែជាទឹកនឹងព្រេងអូនមកធ្វើអីទៅបងពិតជាប្រាប់ពុកខ្ញុំថាចង់ផ្ដាច់ពាក្យមែននេះមែនហេតុអីចង់មិនទួមិនទួពុកអូនទៅគាត់ព្រោះតែចង់ឡើងបនស័កមិនស្ដាយក្នុងការក្បត់គ្រូធ្វើបាបត្រកោយីបងក្នុងនាមបងជាកូនចៅត្រកោយីបងមិននឹងអាចរួមរស់ជាមួយនឹងកូនសេះសត្រូវបានទេឬមិនក៏និស្ស័យស្នេហ៍របស់យើងកាលពីមុនបងមិនដាល័យបន្តិចទេបងដឹងធ្វើអញ្ចឹងអាចយុត្តិធម៌ចំពោះអូនប៉ុន្តែថ្ងៃនេះពុករបស់អូនចោលប្រឹងពុកបងតាមពិតមនុស្សនេះដល់និស័យគ្រូហើយនឹងសើមិនតិចសោះឥឡូវនៅវាយបងអត់សំចៃដៃនោះទេតាមបីកាំងងារមួយនេះឲ្យបងធ្វើដែរទេគាត់បាយប្រហាបងឲ្យបងតតច្រកបងជាជិញចាំងច្រានអូនឈប់តែត្រកោតង់វិញអូនឈប់ធ្វើជាកូនស្រីតង់ចាស់អូនជាមនុស្សត្រកោយីអូនអាចជួយមើលថែប្អូនប្រុសស្រីបងព្រោះតែបងអូនអាចមិនស្ដាយអ្វីទាំងអស់អីជាគំនិតរបស់អូនបងយល់បងខ្លាចតែគ្មានលៀបសាយសោះតែលើបងគឺជាកូនមន្ត្រីជាប់ទោះតាមពិតបងគ្មានអ្វីទាំងអស់ខ្ញុំមិនយល់ទាស់ទេតែបងយល់ទាស់ប្រាប់អូនតាមត្រង់បងជ្រើសកូនយ៉ាងជឿសានយ៉ាងជឿសានជាជនអប្រិយថោកទាបវាគ្រាន់តែសម្អាងប្អូនស្រីវាដែលជាប់តាក់ទោសអ្នកម្នាងហួយបច្ចុប្បន្នទើបអាចធ្វើជាអប្រាជ្ញហេតុអីបងទៅជ្រើសកូនវាព្រោះគាត់ចង់កម្ចាត់ពុកអូនយូរហើយបងត្រូវពឹងពាក់គាត់ទប់ទល់ជាមួយនឹងតុងចៅសងយុត្តិធម៌ដល់ឪពុករបស់បងវិញបងដឹងច្បាស់ថាវាជាជនអប្រិយថោកទាបបងធ្វើអញ្ចឹងមិនដូចជាចង់គេយកស្បែកខ្លាទេគង់មានថ្ងៃណាមួយវាអាចធ្វើបាបបងមិនខានទោះបីជាខ្លានេះចង់ស៊ីមនុស្សឲ្យតែគាត់ទប់ទល់ជាមួយតុងចៅបងមិនខ្លាចទេបងជាជិញបានហើយនិស័យរបស់យើងចប់ត្រឹមនេះអូមិនចាំបាច់ខំប្រឹងសំណុំពោទៀតទេបន្តយុះនេះបងសងអូនវិញបន្តយុះនេះជារបស់ភ្ជាប់ស្នេហ៍យើងបងពិតជាដាច់មេត្តាម្លឹងណាថ្ងៃក្រោយយើងលេងតាក់ទងគ្នាទៀតណានីងតុងសុំជិញ
ូនដឹងថាមិនអាចកែប្រែកំណុំបងមានចំពោះពុកអូនទេតែអូនចង់ប្រាប់បងមីម៉ាន់អីឈៀវចិត្តនេះជាមនុស្សត្រកោយីហើយមិនកែប្រែជារៀងរហូតរាជបុត្រច្បងយាងមកដល់ហើយថ្វាយបង្គំរាជបុត្រច្បងលោកតុងកុំគួរសំអីថ្ងៃនេះបានរាជបុត្រយាងមកដល់ធ្វើឲ្យមានកិត្តិយសសម្បត្តិលោកមានប្រសាទធ្ងន់ហើយពីតូចមកខ្ញុំបានលោកគ្រូអប់រំបានល្អបង្ហាត់បង្រៀនទើបទទួលផលធំធេងថ្ងៃនេះយើងនាំយករបស់តែទួយមកផ្ញើសង្ឃឹមថាលោកអាចទទួលយកអរព្រះគុណរាជបុត្រមន្ត្រីដៃស្ដាំរាជបុត្រពាក្យទាំងអស់នេះទូលបង្គំពិតជាមិនហ៊ានទទួលទីក្រាបទូលលោកគ្រូពិតជាគួរសំខាន់ណាស់លោកមានចិត្តចំពោះជាតិសំមុខមន្ត្រីរាជការមានទៅលោកទេទើបស័ក្តិសមពាក្យមុនម៉ាត់នេះអឺហឺរាជបុត្រសរសើរហើយអីអ្នករាល់គ្នាគឺជាសិស្សចំណិតរបស់លោកគ្រូមែនទេត្រូវហើយពួកគេទាំងអស់នេះគឺជាប់ងារជីញស៊ឺថ្មីនៅក្នុងឆ្នាំនេះអាចប្រើការបានតុងចៅគឺចង់ណែនាំថ្វាយរាជបុត្ររាជការក៏ពន់តែត្រូវការមនុស្សប្រើឥឡូវមហាសង្ឃយើងគឺឋិតនៅខាងលិចទន្លេតែពួកជីញនៅតែខ្លំមើលជាប់បង្ខំយើងថ្វាយសួយសារក៏រាល់ឆ្នាំតែមហិច្ឆតាពួកគេមិនដាច់ហ្វឹកហាត់កងតបប្រុងប្រៀបវាយមកខាងត្បូងគ្រប់ពេល plon យកទឹកដីបវរនៃយើងតបយើងជួមកអស្ថិរភាពមន្ត្រីពេលកាន់អំណាចយ៉ាងជាសានដែលជារបស់អ្នកម្នាងហួយកាន់កាប់នយោបាយហើយនេះខ្ញុំត្រូវការអស់លោកស្រោចស្រង់ទឹកដីវិញល្អមានព្រះបន្ទូលអង្គអាចក្លាហានពិតជាធ្វើឲ្យយើងមានឈាមពុះកញ្ជ្រោលសុំទុកបតីចុះពួកយើងប្រមាណអ្នកច្បាស់ជាស៊ូស្លាប់ដើម្បីបម្រើឬជាបត្រាហើយម្នាក់នេះគឺអូនវាជាកូនប្រុសទូលបង្គំមិញសៀនរៀនចេះក្បាច់គុណល្អណាស់ថ្ងៃក្រោយឯគាត់បម្រើឬជាបត្រាគាត់ជារូបសម្បត្តិមែនឬជាបត្រាមិញសៀនស្ទាត់ខាងសេះធ្នូចេះក្បាច់គុណល្អស្នើសុំឱកាសមួយគាត់បម្រើរាជបុត្រលោកគ្រូតុងនិងកូនប្រុសគឺជាអ្នកខ្លាំងឲ្យកូនបើក្នុងជួររាជការអាចមានជួនស្មោះសរដូចជាលោកគ្រូតុងអញ្ចឹងច្បាស់ជាអាចកម្ចាត់ពួកជួនពីលដេញតបជាងចេញសាររើដានដីកណ្ដាលល្អល្អលោកម្ចាស់យ៉ាងឈឺសានមកដល់ថ្វាយបង្គំរាជបុត្រច្បងកុំគួរសំអីលោកម្ចាស់យ៉ាងក៏មកជូនពរលោកគ្រូតុងឡើងតំណែងទូលមកគុំគោរពលោកម្ចាស់តុងតាំងតើពីដើមលោកម្ចាស់តុងឡើងតំណែងម្ដងនេះថ្ងៃក្រោយខ្លាចជាមន្ត្រីដូចគ្នាហើយនេះទើបយកចំនួននេះមកជូនដល់ផ្ទាល់ដៃតែម្ដងទៅក្រាបទូលលោកម្ចាស់យ៉ាងគួរសមណាស់ជូនចំនួនគំនូននេះគឺទូលមកគុំរកគេឲ្យគូជូនលោកម្ចាស់តុងជាពិសេសហើយអសរនៅជាប់នឹងគឺចេញពីស្នាដៃរបស់អ្នកផ្ដាល់យោបល់ជីជីងតែម្ដងយីជីងអានជូនលោកម្ចាស់សន្តាប់ភ្លាមទៅឲ្យឆាប់ឡើងបានរាជគ្រូឈានឡើងភ្នំខ្ពស់រមើគុណក្បត់សច្ចៈរេចទូលច្បាប់នគរភ្លេចតបស្នងសងគុណពើជាសរសេរបានល្អឯងឈ្មោះថាជាជីងក្រាបទូលប្រាប់របស់ជាជីងគឺជាពោក្រាបទូលកាសពិតជាកូនចាស់ល្បីឈ្មោះពុកឯងនៅក្នុងជួររាជការត្រូវបានគេគោរពណាស់ការមានរឿងរ៉ាវម្ដងនេះយើងក៏យល់ថាសោកស្ដាយដែររេចបុត្រមានប្រតិញ្ញានិយាយរឿងវិញកំណាត់ទាំងពីរនេះគឺទូបង្គំសរសេរជូនដល់លោកម្ចាស់តុងជាពិសេសក្នុងនោះមានពាក្យបន្ទូលអសរភ្លេចសងគុណក្បត់សច្ចៈលោកតុងព្រោះតែឡើងបុណ្យស័កមិនស្ដាយក្នុងការមូលបង្កាច់គ្រូខ្លួនឯងគ្មានសច្ចៈទូបង្គំយល់ថាជួនពីរមើលគុណក្បត់សច្ចៈដល់លោកតុងយីជីងកុំខ្វះការគួរសមណាមីស៊ីនយីជីងការពិតកំណាប់ឯងមានអត្ថន័យផ្សេងតើលោកម្ចាស់តុងខ្ញុំខ្វះការអប់រំពិតជាល្មើសដល់លោកម្ចាស់ខ្លាំងណាស់លោកម្ចាស់យ៉ាងពិតជាមានចិត្តប៉យងតុងចៅតាំងពីដើមគឺតែងតែប្រកាន់ពាក្យ4ម៉ាត់ធ្វើជាគោលគឺបែងចែកច្បាស់លាស់កុំថាឡើយលោកគ្រូទោះបីជាឪពុកបង្កើតក៏មិនលើកលែងដែរខ្ញុំកំចាត់ញាតជ្រួងសេចក្ដីមិនអាចកាន់ជឿពិតជាមិនចេះអៀនខ្មាស់មែនក្មួយនិយាយអៀនខ្មាស់ជាមួយខ្ញុំឯង
ពុកឯងនឹងលោកម្ចាស់យ៉ាងមានទំនោរជួហើយខ្មួយស្រាប់តែដើរតាមគេទៀតគួរថាអ្នកខ្មាស់អៀនជឿនណាទៅសិនល្អរដ្ឋនំខ្ពស់មន្ត្រីល្អរកអ្នកបម្រើល្អលោកម្ចាស់យ៉ាងត្រូវការអ្នកចេះដឹងខ្ញុំជ្រកកោនគាត់ទើបមានឱកាសសាររឿងឪពុកតបតល់ជាមួយនឹងជនអប្រិយថោកទាបនៅក្នុងជួររាជការយាយជីងនៅចំពោះព្រះភ័ក្ត្ររាជបុត្រាការនិយាយគឺត្រឹងថ្លៃមិនតិចឯទុកចិត្តចុះបើពិតជាបានពិតៗល្មើមិនគប់បីមែនគង់តែមានថ្ងៃអាចទទួលបាបកម្មរបស់គេនោះទេខ្ញុំដឹងថាក្មួយចောင်းគំនុំចំពោះខ្ញុំតាំងតើពីដើមតែខ្ញុំដាច់ខាតមិនប្រកាន់មិនដេញដោលព្រោះមិនគប់បីសច្ចៈតែមិនដឹងថាសម្បញ្ញញ្ញារបស់លោកមានតម្លៃយ៉ាងម៉េចនោះទេយាយជីងរឿងរ៉ាវពុកឯងនោះពិតជាមានការខុសឆ្គងមែនរាជការមានការអាកាត់ទៅហើយបីដាយើងក៏យល់ថាពុកឯងគឺជាគ្រូកាពីមុនដែរទើបនេះរដ្ឋេគាត់ទៅជាដែនចាត់ទុកមានគុណសម្បត្តិធំណាស់ទៅហើយពុកទូបង្គំជ្រងសច្ចៈត្រូវជន់អប្រិយមូលបង្កាច់ទូបង្គំសូមទូលអប្រិយច្បុតមួយម៉ាត់សិទ្ធិមន្ត្រីល្អក្រៀតឆ្ងាយជន់ពីលពឿទាំងអស់នេះពីមុនពុកឯងធ្លាប់ប្រាប់ខ្ញុំដែរខ្ញុំយល់ច្បាស់ណាស់ស្អីគឺមន្ត្រីល្អស្អីគឺមន្ត្រីពីលឥឡូវខ្ញុំសូមជូនឯង7ពាក្យទៅចុះសូមឯងចាំប្រយ័ត្នត្រូវមន្ត្រីពីលប្រោប្រងសូមរាជបុត្រទី2មានព្រះតម្រិះបាញ់បានល្អខចិត្តឯងជាតិហ៊ានប្រមាថតូចដូចជាកណ្ដុលតិហ៊ានឈីងនៅក្នុងព្រៃម្ដង100នាក់មានអីគួរខ្លាចទៅលោកម្ចាស់យ៉ាងជាងរាជបុត្រទី2មកគ្រាន់តែត្រួតកិច្ចការតបតែប៉ុណ្ណោះលោកម្ចាស់យ៉ាងធ្លាប់ប្រាប់ថាដាច់ខាតគាត់ធ្វើប្រេះផ្ដាស់ណាមួយតបយើងនិងតបជីងគឺបានសុខរហូតមករាជបុត្រសូមកុំមកកករឿងអីក្រាបទូលប្រេះផ្ដាស់ឥឡូវឯងហ៊ានប្រដៅខ្ញុំផងយើងមិនជឿថាមហាសង្ឃយើងមានទ័ពរាប់ម៉ឺនអាចចាញ់ទ័ពជិញដល់តូចមួយទេយើងចង់តែបំបាក់ថ្មងវាទេព្រោះអយ៉ាអាយ៉ាកាពីរេចបាត់កាពីខ្ញុំការពារខ្ញុំការពារខ្ញុំកុំឲ្យត្រូវព្រួញការពារខ្ញុំការពារខ្ញុំកាលនោះខ្ញុំបាញ់ព្រួញទៅគិតថាបំបាក់ថ្មងវាមិនក៏ស្លាប់មនុស្សច្រើនម្លេះរាជបុត្រាទី2មិនក៏ច្រឡោតម្ដងនេះអ៊ំចាត់ឯងទៅត្រួតពលឲ្យឯងមិនធ្វើខុសច្បាប់ជាប់មានគុណសម្បត្តិជាប់ខ្លួនឯងបែរជាល្មើសដល់ពួកជីងម្ដងនេះទាប់យើងស្លាប់របួសច្រើនប្រមាណទៅស្លាប់300របួស1000តែព្រួយនគរជីងគឺគិតថាមុតណាស់ពួកយើងគឺមានខែលតុបជាប់ដូច្នេះហើយណែលោកអ៊ំពិតជាអត់តាក់តងជាមួយខ្ញុំទេម្ដងនេះឯងធ្វើស្លាប់របួសច្រើនបើបៃតារបស់ឯងបន្ទោសខ្ញុំមិនដឹងការពីឯងយ៉ាងម៉េចទេបើបៃតាពិតជាបន្ទោសខ្ញុំមែនអ៊ំក៏គ្មានថ្ងៃសុខដែរហ៊ឺពួកឯងមានច្បាប់អីដែរទៅរឿងនេះមិនអាចលាក់លៀមបានទេតែឲ្យថាតបជីងគ្នាច្រើនអំណាចខ្លាំងស្រាប់តែលួចឆ្មក់តបយើងរាជបុត្រាទី2ខំប្រឹងតតាំងកັບសម្លាប់ខ្មាំងទ័ពខ្មាំងស្លាប់របួសច្រើនឯទ័ពយើងមានរបួសខ្លះតែពេលនោះក្នុងជួរទ័ពមានមេទ័ពខ្លះដែរកុំខ្លាចមេទ័ពឯជាដែនសិទ្ធិគ្នាយើងទីអាចចាត់ចែងទាំងអស់បូករួមទាំងទ័ពយើងមានអាវុធមិនគ្រប់ខ្មាំងច្រើនយើងខ្សោយហេតុនេះទើបស្លាប់របួសច្រើនយ៉ាងម៉េចដែរនាំគ្នានិយាយមួយម៉ាត់ទៅជីទូទៅប៉ិនវោហាសម្បើមណាស់ឥឡូវយ៉ាងម៉េចទៅហើយនិយាយទៅលោកម្ចាស់ក៏មានប្រសាសន៍ចឹងអីមហាសង្ឃយើងទន់ខ្សោយតាំងពីដើមមកទីឯពួកជីងប៉ិនប្រយុទ្ធស្រាប់ហើយនេះគឺជារឿងនគរដឹងលើគ្រប់គ្នាបើកម្លាំងតររបស់យើងមិនគ្រប់គ្រាន់ទេនោះមានន័យថារាជបុត្រគឺមិនត្រឹងថ្លែងពីស្ថានភាពមិនគិតពីការស្លាប់រស់របស់កងទ័ពនិយាយបានល្អ
ឯងគឺវាឈ្មោះយីជីងជាអ្នកផ្ដល់ច្បាប់ដល់ខ្ញុំឯងយល់ថាគួរយ៉ាងម៉េចវិញរៀបច្បាប់មកនេះនេះជាព្រួយរបស់ពួកជីងក្បាលព្រួយព្រៀងចិញ្ចែកមុតខ្លាំងណាស់អាចបាញ់ទម្លុះខែលហើយនឹងចិញ្ចាំងកំផែងចំណែកព្រួយមហាសង្ឃយើងវិញកាច់ព្រៀមក៏បាក់ផ្លែតប្រាអាវុធបែបនេះមិននឹងអាចទប់ទល់ជាមួយខ្មាំងសត្រូវឯងចង់និយាយថាហេតុតែអាវុធទ័ពយើងមិនអាចព្រៀបផ្ទឹមជាមួយអាវុធទ័ពជីងហេតុនេះទើបចាញ់មែនទេត្រូវហើយចាប់តាំងពីមហាសង្ឃរឿងមកនៅខាងលិចទន្លេទឹកដីពាក់កណ្ដាលធ្លាក់ក្នុងដៃរបស់ពួកជីងព្រមជាមួយនោះយើងបានបងរ៉ែដៃជាច្រើនបណ្ដាលឲ្យអាវុធរបស់យើងចាស់ទ្រុឌទ្រោមម្ដងនេះនគរជីងពិតជាប្រមាថគេខ្លាំងណាស់ចិត្តដល់ពេលចរចាបែរជាដំឡើងប្រាក់បង់ខាតយ៉ាងច្រើននៅក្នុងពាក្យជូនដំណឹងនៅសំណុំពរយើងផ្លាស់ប្ដូរការហៅទៀតពូក្មួយកែទៅជាអ៊ំក្មួយពិតជាប្រមាថគេខ្លាំងពេកហើយក្របទូលព្រះអង្គទូលបង្គំលើថានៅខាងជើងនគរជីងពួកម៉ង់កូលទើបបានខ្លាំងក្លាឡើងពួកម៉ង់កូលគឺពូកែណាស់ឧស្សាហ៍មានទំនាស់ជាមួយនគរជីងពួកជីងព្រោះទៅទប់ទល់ខ្មាំងខាងក្រៅត្រូវគេឡំពាត់មិនត្រឹមតែជិះជាន់រៀបខាងជើងទីរដ្ឋគៀបសង្កត់រាជការយើងបង្កើតសួយអកថែមទៀតពលវាគៀបសង្កត់គេគ្រប់ចំហ៊ានមកពីជីងខ្លាំងសងខ្សោយបើយើងមិនអោលំទុនស្របតាមទីលោតកងតបជីងវាយមកខាងត្បូងទូលមកគុំខ្លាចតែតបយើងមិនអាចទប់ទល់បានទីមានតែចរចាជាមួយវាទើបអាចទប់ទល់បានម្ដងណាឲ្យតែពួកជីងមកចរចាពួកលោកគឺបានប្រាប់យើងឲ្យគ្រប់តាមគ្មានន័យថ្មីសោះចាំពីស្ដេចកៅចុងទូលនឹងពេលនេះជាង70ឆ្នាំទៅហើយយើងមានតែអោលំទុនសំសុកពីនគរជីងដល់ធ្លាក់ខ្លួនជាមន្ត្រីវិញតែពួកវាធ្វើចំពោះយើងគឺបានមួយហាត់ទៅមួយលោកជាប់ខ្លាចតែរកថយលែងបានហើយបីដាំបាត់ខ្ញាទៅពួកជីងគឺពិតជាកំកាញ់មែនអំណាចខ្លាំងខ្លាយើងដៃខំមិនអាចធ្វើប្រែប្រាស់បាននោះទេនគរខ្លាំងត្រូវពង្រឹងខ្លួនការពង្រឹងខ្លួនយើងសង្ឃឹមឲ្យបានសុខតែយើងអាចឆ្លៀតឱកាសនេះថែបំផនរីឲ្យបានល្អបីដាសូមព្រះសណ្ដាប់បុតក្រាទូលបុតមិនតន់សូមព្រះសណ្ដាប់បុតគួយហើនិយាយទៅម្ចាស់បងថាថែបំផនរីនោះបុតពិតជាបានស្ដាប់ពាន់ដងទៅហើយមហាសង្ឃសង្ឃំសុកច្រើនឆ្នាំយើងពិតជាអាចបានសុកគឺដោយការរងប្រមាថតែពេលនេះពួកវាហៅអំក្មួយចោះថ្ងៃក្រោយថ្ងៃក្រោយវាហៅថាតាវិញតាពួកយើងគិតយ៉ាងម៉េចគឺហើយនិយាយត្រូវតាមពិតយើងត្រូវអត់ទ្រាំប្រមាថដល់ពេលណាទៅបៃតាបត់ទៅតែមកពជាដែនវិញរងការវាយឆ្មក់ពីតបជីងធ្វើឲ្យតបយើងស្លាប់របួសសូមបៃតាដាក់ទោសក្រាបទូលយើងលើថាបត់ហើយតែច្រឡំមួយគ្រាធ្វើប្រេះផ្ដាសទៅធ្វើឲ្យកងតបយើងស្លាប់របួសច្រើនសូមបៃតាបាត់ខ្ញាល់ធ្វើឲ្យតបជើងស្លាប់របួសពិតប្រាកដនោះមិនមែនបត់ច្រឡោតទេគឺតបជិញមានអំណាចធំកាលនោះខ្មាំងច្រានយើងតិចយើងរងតបជិញវាយឆ្មក់តបជិញមិនត្រឹមគ្នាច្រានអំណាចក៏ខ្លាំងសំបីអាវុធក៏ខ្លាំងជាងតបជើងដែរក្រោមការប្រយុទ្ធយ៉ាងខ្លាំងក្លាមួយទល់នឹង10ចុងក្រោយនៅតែចាញ់តបជិញដដែលដោយសារអាវុធស្រួចកាលនោះគឺបត់ពិតជាឈឺចិត្តណាស់បត់រងរបួសតិចតួចមិនអីទេតែមហាសង្ឃយើងម្នាក់ៗសុទ្ធតែប្រោះដាំទ្រូង5ហាត់តាំងចិត្តតបស្នងជាតិតែអាវុធតបជើង5មិនកើតសឹងតែពុកផុយចាប់ពី10ឆ្នាំទៅហើយពុំនោះសោតប្រើកំបិតលំពែងឈើកាន់ឲ្យតែបានទៅចេញច្បាំងប្រយុទ្ធដូចកូនក្មេងលេងបៃលុកបៃលោអញ្ចឹងពិតជាចង់ឲ្យសោចណាស់រាជបុត្រទី2មានព្រះបន្ទូលត្រូវច្រើនឆ្នាំមកនេះយើងបានសងនគរជីងឥតឈប់ឈរធ្វើឲ្យឃ្លាំងប្រាក់ខ្សោះពិសេសគឺអាវុធរឹតតែមិនអាចព្រៀបផ្ទឹមនៅនគរជីងអញ្ចឹងតទៅទៀតខ្លាចក្រែងតែវីវរជាមិនខានទេហើយតាមកម្លាំងទ្រព្យធនយើងពិតជាមិនអាចបន្ថែមអាវុធថ្មីទៀតទេបៃតាអាវុធយើងមិនគ្រប់គ្រាន់គឺព្រោះតែភ្នំរ៉ែដែកយើងនៅខាងជើងត្រូវតបជិញកាន់កាប់ក្រាបទូលពីមុនរ៉ែដែកនៅមហាសង្ឃយើងពីពេញសានតុងសានស៊ីងតែពេលនេះកន្លែងទៅនោះបានធ្លាក់ក្នុងដៃពួកជិញទាំងស្រុងរ៉ែដែករបស់យើងមិនអាចព្រៀបផ្ទឹមជាមួយរ៉ែដែកខាងជើង
នគររកដាច់ប្រាំមិនបានទាហានដើររកកំបិតប្រាំមិនបានបូរួមរាជការពុករលួយមានគេជ្រៀតយកទៀតបណ្ដាលប្រាក់ខែរបស់កងទ័ពមិនគ្រប់គ្រាន់តាមពិតទៅមិនអាចស្លော့ដាច់ល្អតែឥតខ្ចោះមិនអាចផលិតបានល្អអញ្ចឹងគួរធ្វើយ៉ាងម៉េចវឹកហាត់កងទ័ពស្លော့ដាច់មុនឲ្យតែផលិតអាវុធមុខស្រួយដល់ពេលនោះចិត្តកងទ័ពពុះកញ្ជ្រោលគ្រប់គ្រាន់អាចទប់ទល់ជាមួយទ័ពជិញឃ្លាំងប្រាក់ចាយមិនគ្រប់មែនប៉ុន្តែជាអាយរៀងជាពីសិទ្ធិណាមានទូទាំងនគរចិត្តជើងមានទុកមិនអាចបណ្ដាយពួកគេគិតបែរនោះទេហើយពួកគេធ្វើជាអ្នកនាំមុខក្នុងឱកាសដឹកនាំជំរុញត្រូវតែចាំកុំដំឡើងពន្ធដាររំខានដល់ប្រជារាស្ត្រទ័ពប្រទេសរួមចិត្តសម្រាប់កិច្ចការធំហានីបាត់យល់ថាអ្វីៗគឺត្រូវការស្លော့ដៃទាំងអស់មានអាវុធល្អពិសេសទឹកចិត្តទ័ពប្រកាសជាខ្លាំងក្លាទ័ពរាជរួមចិត្តសម្រាប់កិច្ចការធំការទូតដៃដ៏សំខាន់បំផុតបានធ្លាក់នៅក្នុងដៃពួកជិញទៅហើយយើងអាចវាយគ្រឿងដៃពីរាជវិញរួចហើយធ្វើស្លော့សារជាថ្មីធ្វើនេះគឺមិនអស់ប្រាក់រាជការសំបីតាមម៉ាស៊ីនទេរដ្ឋអាចធ្វើឲ្យរាជរួមចិត្តតែមួយរួមគ្នាប្រឆាំងជិញយើងក៏អាចយកទឹកចិត្តកូនចៅមហាសុងដើម្បីទាមទារទឹកដីវិញសូមបុករួមជាមួយនឹងការស្លော့ដៃឲ្យឆេះសន្ធោសន្ធៅរាជរួមចិត្តបានកិច្ចការធំណាស់រាជរួមចិត្តតែមួយបានផលធំធេងគួយហើត្រូវស្ដីស្លော့ដៃបុតពិតជាត្រូវចិត្តយើងណាស់ព្រះអង្គរាជស្លော့ដៃទៀមទាធំណាស់គ្រឿងដៃដែលប្រើជាទូទៅជាប់តាក់ទងជាមួយជីវភាពរាជត្រូវអនុវត្តឬក៏អត់គឺត្រូវគិតគូវែងឆ្ងាយក្រាបទូលលោកម្ចាស់សុងលោកគិតគូច្រើនពេកហើយអ្វីៗមិនអាចខ្លាចមុខក្រោយទេព្រះអង្គរាជបុត្រទី2មានប្រាជ្ញាលើគេយុទ្ធសាស្ត្រធំធេងសូមព្រះអង្គប្រទាននូវការស្លော့ដៃដ៏ធំធេងទាំងអស់នេះឲ្យរាជបុត្រទី2កាន់កាប់ទៅក្រាបទូលព្រះអង្គរឿងនេះបានអនុវត្តទៅហើយច្បាស់ជាជ្រួតជ្រាបពេញស្រុកខេត្តទាំងអស់ក៏ត្រូវរៀបចំគម្រោងអលអលអនមួយយ៉ាងទៀតទូលមកគុំខ្លាយខ្លែងរាជបុត្រទី2មិនអាចសម្រេចការរាជបុត្រទី2ធនធានល្អចម្លែកក្នុងលោកយល់ច្បាស់ល្អអក្រក់ពិតជាឋានៈល្អសម្រាប់កាយភាពទុនខ្សោយនៃមហាសង្ឃរាប់រយឆ្នាំមកនេះទូលមកគុំថ្លាមធំហ៊ានទូលមួយម៉ាត់ក្នុងជួររាជការគ្មានណាមានកម្លាំងស្វែងយល់ដោយជារាជបុត្រទី2ទីទូលមកគុំសុំឲ្យព្រះអង្គចេញរាជបញ្ជាប្រទាននៅរាជបុត្រទី2ទទួលភារៈធំនេះសូមព្រះអង្គចេញរាជបញ្ជាលោកណាបានជាអស់លោកយល់ព្រមទាំងអស់យើងអនុញ្ញាតបិតាតើវើនេះច្បាស់ជារំខានដល់រាជជាប់តាក់តងធំសុំបិតាមានព្រះតម្រិះអេយើងបានសម្រេចចិត្តមិនចាំបាច់ទូលទៀតទេរាជបុត្រច្បងជាងមកដល់បុត្រថ្វាយមកគុំព្រះមេដារាជបុត្រមកអង្គុយមកអ្នកម្នាងតឹងក៏ទៅតែមកថ្វាយប្រពោយើងដែរបងយីរាជបុត្រទឹកមុខបត់ផ្លាច់ម្ល៉េះមានការអីហ៎ថ្ងៃនេះពេលប្រជុំម្ចាស់ប្អូនទី2និយាយតែផ្ដាស់ថាមហាសង្ឃយើងទុនខ្សោយគឺមកពីអាវុធមកគ្រប់គ្រាន់បន្តមកក៏ចេញទ្រឹស្ដីស្លော့ដាច់បៃដាស់នៅជឿជាក់យ៉ាងខ្លាំងម្ចាស់ប្អូនទី2បត់តែងតែបានបៃដាស់បត់សពតីជាប់ពីក្រោយបានអ្នកម្នាងហួយជាបង្អែកបោករួងទាំងអំវាយ៉ាងឈឺសានច្បាស់ជាមានដំណើរការរលូនហើយមេដាស់បត់ដឹងហើយបៃដាមានប្រតិលំអៀងទៅរកម្ចាស់ប្អូនទី2តែម្ដងនេះគឺទ្រង់មានកំហុសយ៉ាងខ្លាំងនៅធ្វើឲ្យកងទ័ពយើងស្លាប់ព្រោះតែទ្រង់ទៀតបៃដាមិនដេញដោលនៅបញ្ជាទ្រង់ឲ្យស្លော့ដៃថែមទៀតអារម្មណ៍បុត្រមេដាយល់ច្បាស់ណាស់បុត្រជាបុត្រច្បងដើមឡើយព្រះអង្គគួរតែតែងតាំងបុត្រជារាជបុត្រស្នងរាជសម្បត្តិតែស្ដាយណាស់ពួកអ្នកម្នាងហួរបិទបាំងការពិតបិទប្រណិតព្រះអង្គទាំងគូទៅព្រះអង្គមិនដឹងថានៅក្បែរប្រកាយទ្រង់មានរាជបុត្រដ៏ល្អម្លឹងតែបុត្រមិនអាចព្រោះតែអញ្ចឹងក៏បន្តបៃដាបុត្រស្អប់ខ្ពើមម្ចាស់ប្អូនទី2បុត្រទេពីព្រោះពួកឯងជាបងប្អូនល្អដែលបានជាប់សាឈាមមេដាពិតជាស្រលត្រង់មែនខ្លាចតែអ្នកខ្លះមិនកើឃើញអញ្ចឹងនោះទេអ្នកម្នាងហួយជាងមកដល់អ្នកម្នាងហួយសុំថ្វាយបង្គំម្ចាស់ស្ត្រីកុំគួសំអីគួឈឹងសុំថ្វាយប្រពន្ធអ្នកម្នាងអ្នកម្នាងតែសុំថ្វាយបង្គំអ្នកម្នាងហួយកុំគួសំអីអ្នកម្នាងតែកំពុងតែមានគွာកុំកំរើកច្រើនពេកបានរៀបជីវិតច្បងនៅទីនេះគឺល្អខ្លាំងណាស់ម្ចាស់ស្ត្រីអ្នកម្នាងហួយមកថ្ងៃនេះ
តំណាងឲ្យគួយហើដើម្បីសុំទោសម្ចាស់ស្ត្រីនិងរាជបុត្រច្បងព្រះមេម្ចាស់រឿងអីបានជាធ្ងន់ធ្ងរម្ល៉េះត្រូវរំខានអ្នកម្នាងហួយមកសុំទោសដោយផ្ទាល់គួយហើប្រឹកមិននៅចំពោះប្រភពនាយពីស្លោដៃស្អីទេធ្វើឲ្យព្រះអង្គមិនសប្បាយខ្លាំងណានេះជារឿងមួយល្អណាព្រះអង្គលើកស្ទួយគួយហើក្នុងនាមខ្ញុំម្ចាស់ជាមេដានច្បាស់ជាសប្បាយប្រតិញណាតែបានអញ្ចឹងធ្វើឲ្យរាជបុត្រច្បងមិនសប្បាយប្រតិពិតជាមានទោសធ្ងន់ណាគួយហើមានកំណត់ចានមែនតែនៅវ័យក្មេងខ្វះបាត់ពិសោធន៍ដូច្នេះម្ដងនេះអ្នកម្នាងហួយពិតជាសង្ឃឹមថារាជបុត្រច្បងអាចជួយដល់ម្ចាស់ប្អូនទី2ឲ្យបានល្អផងអ្នកម្នាងហួយមិនក៏និយាយអញ្ចឹងបងស្រីតាមប៉ាត់ប្អូនស្រីមានចិត្តកំសត់ណាខាងក្រៅតែងតែល្បីថាអ្នកទាំងពីរមិនត្រូវគ្នាបានម្ដងនេះបងប្អូនគេមិនសហការគ្នាបានល្អពេលជាចាមអារម្មណ៍មិនបាច់បាក់គ្នាដែរមិនបាច់ដេញទេឯងបងស្រីជាមេដាជាតិបាត់របស់ខ្ញុំម្ចាស់ក៏ដូចជាបាត់របស់បងស្រីដែរមិនបាញ់ចែកគ្នាទេបំណងអ្នកម្នាងហួយយើងមិនសមថាមិនយល់ទៅស្ដាយណាស់គួយឆឹងខ្ញុំប្រាជ្ញាធម្មតាខ្លាចក្រែងជួយមិនបានណាមួយភារៈស្លងដៃទូតនគរពេជ្រធំណាគួយឆឹងហ៊ានថាផ្នែកខាងនេះគឺមិនអាចព្រៀបផ្ទឹមនឹងម្ចាស់ប្អូនទី2នោះទេគួរទុកឲ្យត្រង់ជាអ្នករ៉ាប់រងតាម្ចាស់ស្ត្រីបានជាមិនយល់ស្របអរិយជីវិតច្បងជួយបំភ្លឺដល់គួយហើខ្ញុំម្ចាស់ទេខ្ញុំម្ចាស់មិនបង្ខំទេម្ចាស់ស្ត្រីខ្ញុំម្ចាស់មិនរំខានអ្នកម្នាងទៅសម្រាប់ទេសូមថ្វាយបង្គំលីអ្នកម្នាងហួយនេះដឹងថាបាត់ត្រង់ត្រូវបានលើកស្ទួយក៏មិនអនុគ្រោះដល់គេចង់មកបង្អាក់ពួកជើងទៀតបាត់មើលស្រះអ្នកម្នាងហួយណាត្រង់មានចិត្តស្មោះចង់ឲ្យបាត់ជួយគួយហើត្រង់មានប្រតិស្មោះត្រង់ធ្វើអញ្ចឹងគឺសង្ឃឹមថាខ្ចីកម្លាំងបាត់បង្កើតឫទ្ធានុភាពគួយហើទី2បង្ហាញពីភាពចិត្តទូលាយត្រង់ថ្វាយព្រះអង្គឲ្យព្រះអង្គទតឃើញបងប្អូនឯងពីអ្នករួមកម្លាំងកាយចិត្តធ្វើកិច្ចការមួយឲ្យល្អឥឡូវបាត់បដិសេធបែរជាយល់ឃើញថាបាត់មិនព្រមគិតដល់កិច្ចការរួមគិតពីខ្លួនឯងត្រង់ពលពាក្យໄຂ២ម៉ាត់តាមពិតមានកំណត់គិតច្រើនណាស់អ្នកម្នាងហួយនេះមកស្លោចិត្តកាចមិនគួរជឿត្រង់ដល់ងាយស្រួលនោះទេតែចិត្តកំណត់ត្រង់សត្វតត្រូវមានដាបុតអាចជ្រួតជ្រាបថ្ងៃក្រោយបុតត្រូវប្រុងប្រយ័ត្នខ្ពស់ម្ចាស់ប្អូនទី2បុតធ្វើការស្លោដៃទូទាំងនគរនេះជឿថាអាចប្រែខ្លាយកាន់តែធំមិនអាចគ្រប់គ្រងបានគួយឆឹងបុតគួរតែសុំការបំភ្លឺពីតុងចៅដែលជាគ្រូបុតទៅគាត់គិតគូរវែងឆ្ងាយច្បាស់ជាអាចជួយបានត្រូវស្ដីស្លោដៃរបស់គួយហើម្ដងនេះត្រូវសួរពេញនគរអញ្ចឹងលបងអាចគិតឃើញដែរម្ដងនេះគួយហើនិយាយបានល្អមិនត្រឹមធ្វើឲ្យព្រះអង្គសពព្រះតេទីសពមុខមន្ត្រីគឺយល់ស្របតាមគេទាំងអស់ម្ដងនេះគួយហើពិតជាត្រូវក្តាប់ឱកាសល្អនេះបានហើយនេះក៏ត្រូវអរគុណលបងដែលជាម្ចាស់អ៊ំគេដែរម្ដងនេះជាប់តាក់តងធំយើងដាច់ខាតមិនអាចមានការខុសឆ្គងបន្តិចទេខ្ញុំច្បាស់ជាប្រាប់គួយហើឲ្យចាត់ការប្រុងប្រយ័ត្នសាងគុណសម្បត្តិធំថ្វាយព្រះអង្គធ្វើឲ្យត្រូវតែប្រុងប្រយ័ត្នត្រូវតែឲ្យរហ័សដៃពំនោះទេបាទធ្វើឲ្យជំរុញពេញនគរនោះក៏ត្រូវបង្កើតល្បឿនកំណត់ដែរមហាសង្ឃទុនខ្សោយយូរហើយឲ្យតែឃើញប្រសិទ្ធភាពព្រះអង្គច្បាស់ជាសបាយប្រតិព្រះអង្គសបាយប្រតិជាឱកាសល្អតែងតាំងព្រះបត្រាស្នងរាជឲ្យតែគួយហើធ្វើរាជបត្រាយើងក៏ក្តាប់អំណាចនៅក្នុងដៃពិតប្រកបអូនកំពួយចិត្តហ៊ានធានាថាច្បាស់ជាអាចធ្វើបានល្អអត់ខ្ចោះពេញនិយមពេញនគរលបងត្រូវចាំថាបើមានការខុសឆ្គងអីតំណែងរាជបត្រនឹងធ្លាក់ចុះពីដៃរបស់គេហើយតែនៅក្បែរគួយឆឹងនៅមានតុងឆាយម្នាក់នេះក្នុងរយៈពេលមួយយប់ក្បត់គ្រូឯងមិនមែនធម្មតាទេបានគាត់ជួយគួយឆឹងទីបំផុតយើងនៅតែដំបៅទ្រូងតែដដែលនឹងណាតាពិតតុងចៅគ្មានអ្វីគួរខ្លាចទេឲ្យតែម្ដងនេះពលរដ្ឋស្លោដៃជោគជ័យច្បាស់ជាអាចសម្រេចការធំក្រោយពេលមួយខែទីលានសាលបងគុណបាយដែក1វិញសម្លោ1 3នាល2
បៃតាពលឺភ្លឺចញ្ចាចនោះគឺថ្មីថ្មីនេះយើងរើយកដៃពីរះរួចស្លោធ្វើកំបិតថ្មីអ្នកស្លៀកពាក់បែបនគរជិញនោះប្រាប្រានោះគឺជាអាវុធនគរជិញពិតប្រាកដជាមុនល្អគ្មានអ្វីប្រៀបកັບដាច់ទាំងអស់បៃតាយើងតែធ្វើតាមផែនការជាហ្វីកាលឆ្នាំនោះគឺដោយផលិតលំពេងមានកម្ពស់ថ្មីមួយចំនួនសម្រាប់ទប់ទល់ជាមួយជាចាំងដាច់នោះអាវុធទាំងអស់នេះសំបីទៅចិញ្ចាំងដៃពួកជីងក៏អាចយកឈ្នះយ៉ាងងាយស្រួលមហាសង្ឃយើងមានសង្ឃឹមយកឈ្នះពួកជីងហើយយើងពិតជាផលិតអាវុធបានល្អដល់ម្លឹងម្ដងនេះរៀបទាំងអស់មកស្លោដៃគឺបានរៀបពេញនគរជួយគ្រប់គ្រងហើយនេះគឺមិនបានមួយខែទេយើងប្រមូលបានដៃជាង 80,000 នាលឯណោះគ្រប់គ្រាន់តែយើងផលិតកំបិតជាង 50,000 ដើមលំពេងទៅពួកជីង 20,000 ដើមហើយនៅមានអាវុធផ្សេងទៀតរួមទាំងខាលទឹកនិងលំពេងអ្វីៗផ្សេងទៀតគឺសុទ្ធតែល្អទាំងអស់ក្រាបទូលរាល់ថ្ងៃយើងអាចរែកពីគ្រប់ស្រុកខេត្តជាង 10,000 នាលទៀតបុតជឿថាមកដល់កន្លះឆ្នាំទីអាវុធយើងនឹងអាចលើពីពួកជីងទៀតម្ដងនេះបុតពិតជាសាងគុណសម្បត្តិធំដល់មហាសង្ឃជើងបៃតាក្នុងពេលដ៏ខ្លីអញ្ចឹងអាចនាំនៅផលវិបាកច្រើនដល់ប្រជារាស្ត្រក្រាំសូមម្ចាស់បងទុកចិត្តចុះរៀននាំគ្នាស្លោដែកគឺបានការគ្រប់គ្រងពីរាជពេញនគរពួកគេសត្វតបរិច្ចាដែកដោយសេរីភាពបៃតាឥឡូវជង្រុកដែកទូទាំងនគរខំស្រុតធ្វើដំណើរទាំងយប់ទាំងថ្ងៃសង្ឃឹមថាអាចផលិតបានអាវុធកាន់តែច្រើនប្រើក្នុងសមរភូមិដល់ពេលនោះយើងប្រកាសជាអាចកាត់ក្បាលឆ្កែជីងឲ្យបានតែម្ដងដោយប្រាថ្នារបស់យើងហើយក្រាបទូលល្អសម្រាប់ពួកឆ្កែជីងចោលអស់កុំឲ្យទុំម្នាក់សង្ឃឹមថាអាវុធថ្មីដែលផលិតនៅក្នុងលើកនេះគឺអាចលើកទឹកចិត្តទៅមហាសង្ឃយើងដើម្បីលុបលាងភាពចុកខ្សោយនៃមហាសង្ឃយើងច្រើនឆ្នាំនេះជួយត្រេកអរព្រះអង្គរាជបុត្រទី2មានប្រាជ្ញាក្លាហានគឺជាសសរទ្រូងនៃជាតិយើងថ្ងៃក្រោយច្បាស់ជាអាចកសាងគុណសម្បត្តិធំលោកគ្រូគួយហឺនៅនិយាយអួតអាងខ្លាំងណាស់ថារៀបពេញនគរស្លោដែកមានប្រសិទ្ធភាពខ្ពស់ស្អីទៅបីដាននៅសរសើរវាភ្ទុំធូនទៀតអាវុធនេះពិតជាល្អគ្មានអីប្រៀបមែនក្នុងពេលខ្លីមានប្រសិទ្ធភាពម្លឹងម្ចាស់ប្អូនទី2រាជបុត្រពិតជាធនធានចម្លែកថ្ងៃក្រោយត្រង់ធ្វើរាជបុត្រស្នងរាជពិតជាល្អណាស់សូមបីតលោកក៏ជឿវាដែរខ្ញុំបានជាយល់ថាមានគេលេងល្បិចអ្វីមួយចង់បោកប្រាស់មនុស្សក្នុងលោកទៅមែនពួកគេមិនចាំបាច់កុហកទេពួកគេត្រូវការកុហកមនុស្សម្នាក់នេះគឺបីដារបស់រាជបុត្រឲ្យតែព្រះអង្គទ្រង់តូនឃើញនៅអាវុធទាំងអស់នេះច្បាស់ជាយល់ឃើញផ្សេងចំពោះរាជបុត្រចឹងមានល្បិចអ្វីទប់ទល់ថ្ងៃនេះព្រះអង្គពិតជាសบายព្រះទ័យណាស់តែទ្រង់សบายព្រះទ័យក៏កាន់តែមានប្រយោជន៍ចំពោះយើងភ្លើងពោះវាស្លោដៃមិនសូវខ្លាំងផងយល់ល្អគឺចាក់ប្រេងលើភ្លើងឆេះកាន់តែខ្លាំង
ពួកគេឃើញព្រះអង្គសប្បាយព្រះទ័យច្បាស់ជាលែងគិតអ្វីទាំងអស់ដោយពាក្យថាដកសន្ទុងជួយធំធាត់ខ្លាចក្រៃតែមិនអាចអត់ទ្រាំបានទេអាយ៉ាមៃប្រៀបដូចជាលោភ្លើងពួកវាអញ្ចឹងខំបង្កើតកម្ដៅរហូតចុងក្រោយគឺអាយ៉ាមៃលោះនោះអាចផ្ទុះឆាប់ឆាប់នេះប៉ុន្តែពួកវាចាញ់យ៉ាងជ្រះស្លាស់រាជបុត្រត្រូវធ្វើកិច្ចការមួយទៀតក្រាបទូលចាំមកផ្លែតអែលោកម្ចាស់ក៏មិនរងចាំជួនដំណឹងក៏ចូលមកដល់ខ្លួនឯងទៅនាំគ្នាចេញសិនទៅបាទបើលោកម្ចាស់លោកម្ចាស់យ៉ាងមកទៅចេញចឹងមានរឿងអីបានជាស្រីឡូឡាឥឡូវជ្រោះច្បាប់ពេញក្រុងពួកសេនាបង្ខំមកគេប្រគល់ដែកបើអត់ដែកប្រគល់ប្រាក់គ្មានប្រាក់គ្មានដែកក៏ចាប់គេដាក់គុកជំរុញនយោបាយថ្មីគឺអញ្ចឹងហើយមានអ្នកខ្លះអាត្មានិយមមិនព្រមគ្រប់គ្រងពលរដ្ឋស្លော့ដែកច្បាស់ជាត្រូវសម្លាប់មួយប្រមាណ100ចាំបាច់ភ្នាក់ផ្អើលអញ្ចឹងគឺរំខានដល់ប្រជាពលរដ្ឋបើអញ្ចឹងតទៅទៀតនោះនឹងធ្វើឲ្យគាត់ជ្រួចច្របល់ត្រឹមស្ដីស្លော့ដែកដែលខ្ញុំលើកឡើងនោះតាមឡើយតាមពិតមិនចាំបាច់បង្ខំប្រជារាស្ត្រទេឥឡូវស្លော့ដែកតាមច្បាប់ហើយលើកបាត់បង់ប្រសិទ្ធភាពហើយហើយនិយាយចប់ហើយឬនៅហើយតាំងនាមអីនិយាយជាមួយយើងហើយគ្រាន់តែជាឆ្កែមួយក្បាលតែប៉ុណ្ណោះនិយាយជីងនៅក្នុងភ្នែករបស់លោកម្ចាស់គឺស្រួលស្ដាងខ្ញុំគ្រាន់តែនិយាយការពិតតែប៉ុណ្ណោះទេលើកចេញទៅមើលទៅពួកសេនាដណ្ដាំដែកដូចឈុនអញ្ចឹងពួកចៅលួចដែកបរិរតលោកកូនពួកគេស្ថិតនៅក្នុងភាពក្តៅក្រហាយបើនៅតែអញ្ចឹងតទៅទៀតនោះកំហឹងប្រជាពលរដ្ឋមិនអាចងប់បានទេដល់ពេលនោះលោកត្រូវតែទទួលខុសត្រូវហើយចង់ព្រៀនបដៅយើងចំជឿមិនចេះប៉ាន់ស្មានកម្លាំងថ្ងៃនោះឯងត្រូវច្រករកផ្លូវដើរគ្មានហើយតែខ្ញុំទទួលឯងគឺចង់ឯងធ្វើជាឆ្កែខ្ញុំនៅខំតង់ចៅឥឡូវឯងបាយជិះមកខំជើងវិញជើងប្រាប់ឯងចុះថ្ងៃនេះឯងមកព្រោះតែបដាខ្ញុំអាចចាត់ទុកមិនលឺបើមានលើក្រោយទៀតយើងសម្លាប់ឯងចូលចេញទៅអត់រួមមកខ្ញុំលោកកំតដើមកូនខ្ញុំអីព្រៃផ្សៃណាស់សុបបែកតែទៅរក់កតដើមដែរប្រាប់ទេអាយត្រូវតែប្រគល់ទៅរក់មកសុំលោកឲ្យកូនមកខ្ញុំវិញមកសុំវល់លោកឲ្យមកខ្ញុំវិញមកដៃនុកផ្ទះខ្ញុំនឹងសល់តែចោមួយនេះទេលោកកំតដើមយកទៀតដល់ពេលនោះខ្ញុំមានចោមវេទនាទៅកាប់ដីធ្វើស្រែទៅរាជការកំណត់គ្រប់ផ្ទះត្រូវតែបង់គ្រឿងដែក30នាលមិនគ្រប់ចំនួនយកប្រាយមិនអាចទេមិនអាចទេហើយមកដៃយកក្នុងនាមលោកជាសេនារាជការហើយមកជលុកខ្ញុំសង្កត់បញ្ជារាជការមានបញ្ជាគ្រប់ផ្ទះត្រូវតែប្រគល់គ្រឿងដែកមកអ្នកណាល្មើសបញ្ជាដូចជាប្រឆាំងរាជបញ្ជាត្រូវតែពិន័យអមម្នាក់នេះមិនទាន់គ្រប់ទេខានស្អែកខ្ញុំមកយកទៀតណាគ្មានដែកទេត្រូវបង់ប្រាយតាមព្រឹកគេឆ្លៀតឱកាសចង្កេះចំណាញ់ប្រាក់រៀងអង្គាដែកតាមឡើងខ្ញុំមានអំណងចឹងទីអាក្រុមមកពីឯងជ្រកកោនយ៉ាងជឿសាននោះមកគប់ឲ្យរៀងអង្គាដែកពីពលរដ្ឋស្អីបើចោះធ្វើឲ្យផ្ទះយើងពេលនេះបាត់បង់អ្វីទាំងអស់ហើយមិនមែនជាបំណងរបស់ខ្ញុំទេឥឡូវឯងនិយាយស្អីក៏អត់ប្រយោជន៍ដែរឯងនាំទុកដល់ពួកគេហើយការពិតគឺឯងឃើញតើឯងពិតជាគ្មានចិត្តខ្លាំងមែនគឺឯងសងទៅរកខ្ញុំវិញមកអាចចង្រៃឯងនេះអាចចង្រៃឯងអាចចង្រៃឯងនេះសងទុកខ្ញុំវិញមកអាចចង្រៃឯងនេះគ្មានចិត្តខ្លាំងទេសងទុកខ្ញុំវិញមកអាចចង្រៃឯងនេះសងកូនខ្ញុំវិញមកខ្ញុំដឹងថានិយាយទៅគ្មានប្រយោជន៍នោះទេចង់ចិញ្ច្រាំអីក៏ស្រាច់ចិត្តចុះចង់ធ្វើទៅយាយជីងមិននឹកស្មានថារឿងល្អអាចខ្លាចទៅជាចឹងសោះព្រោះតែសង្គមសម្បត្តិក៏នាំគ្នាកុហកថ្នាក់លើបោកប្រាស់ថ្នាក់ក្រោមធ្វើឲ្យប្រជារាស្ត្រក្តៅក្រហាយហើយស្របុលតែលើថាទ្រឹស្ដីស្លော့ដៃនេះគឺកាលឡើងដោយសារឯងដំណើរជាកំណត់របស់ទូមង្គមត្រូវធ្វើតាមច្បាប់ទម្លាប់មិនអាចបំពានប្រជារាស្ត្របាននោះទេមិននឹកស្មានថាទូមង្គមជឿដល់ជនទុច្ចរិតសោះបណ្ដោយឲ្យពួកមន្ត្រីពីលគេងចំណេញលើប្រជារាស្ត្រកុំវាយខ្ញុំអីខ្ញុំគ្រាន់តែចង់បានចប់មកវិញទេកុំវាយខ្ញុំលើស្លော့ដៃពេញនគររាជការបានចែងច្បាស់ណាស់បានណាលួចដឹកជញ្ជូនគ្រឿងដីដល់ចិត្តឯងត្រូវកាត់ទោសហាជីវិតនាំគេទៅបាទបាត់ការមានរឿងស្អីហាននេះបានច្បាយគាត់ឯងជឿណាទីនេះគ្មានកិច្ចការរបស់ឯងនោះទេខ្លាំធំបានជួបរិទ្ធិបុតច្បងខ្វះការគួរសមឯងចង់កំពុងក្បាលហើយ
សូមថ្វាយបង្គំរាជបុត្រច្បងក្រោមឡើងរាជជាប់មានទោសអ្វីទេពួកវាលួចដៃទៅចិត្តឯងតាមច្បាប់ត្រូវធ្វើទោសធ្ងន់រាជបុត្រហេតុតែតល់ច្រកទើបនាំគ្នាមកលួចដៃផ្ទះប្រកុលដៃមិនគ្រប់ត្រូវបង់ប្រាក់ឲ្យខ្ញុំគេធ្វើដល់មកខំទេអត់អន់ពួកគេទេទោះនៅណាលួចដៃក៏ជាប់ទោសធ្ងន់ដែរដៃខាត់មិនអាចអន់អន់នៅបាននោះទេច្បាប់ពួកលោកគឺជានយោបាយអាក្រក់ព្រោះតែពាក្យកុហកមួយធ្វើឲ្យប្រជាពលរដ្ឋរងទុក្ខអពុទ្ធដែលបានផលិតមកនោះតាមព្រឹកគ្មានគុណភាពទេអាកកមុនមិនបានផងកំថាឡើយសម្រាប់ខ្មាំងនោះឥឡូវរៀបស្លោដៃបានពួកក៏ជ្រុលពេញនគរខ្លាំងតែប្រែខ្លាំងទៅជាគ្រប់កាញ់នោះទេខ្ញុំជួយច្បាប់ឲ្យនាំគ្នាស៊ីមស្ងាត់ចាប់រត់ទៅចាប់រត់ទៅរត់កន្លែងជ្រកកន្លែងជ្រកទៅច្បាប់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 ច្